យើងបានស្គាល់ហើយកញ្ញាតែមានឈ្មោះខ្ញុំធ្លាប់បានផ្សាយម្ដងហើយគឺសំទៅនេះដែលម្ដាយរបស់អ្នកនាងគឺឈឺបាទតែឥឡូវនេះគឺមានគណនី Facebook បងស្រីម្នាក់ដែលមានឈ្មោះថាសេនុចបាទបានបង្ហោះសារមួយថាម្ដាយសំទៅនេះបានទទួលមកមរណភាពនៅថ្ងៃនេះបាទអញ្ចឹងគាត់មានជំងឺយូរហើយគឺជំងឺមហារីកសដនបាទអញ្ចឹងពិតជាមហារីកគឺចូលដល់គូក្បាលបាទអញ្ចឹងតាមតែថ្មីៗនេះគឺ accountអូ Facebook មួយបានមកខកថាម្ដាយរបស់អ្នកនាងកញ្ញាគឺបានទទួលមរណភាពហើយបាទអញ្ចឹងគឺនៅ Petrosi បាទបាទនេះ account បើសិនជាមានបងប្អូនណាដែលមានចិត្តជ្រះថ្លាដែលចង់ចូលសទ្ធាតាមដែលមានលទ្ធភាពគឺអាចអ្នកត្រងតាមលេខទូរស័ព្ទរបស់ account Facebook បងស្រីនេះបានបាទបាទសូមអរគុណសម្រាប់ការផ្សាយចេញពី YouTube Channel Cambodia Daily បាទរីករាយទស្សនានៃវីដេអូថ្មីៗបន្តទៀតបាទចូលរួម Subscribe បានច្រើន